ជនភៀសខ្លួនវៀតណាមម្នាក់ក្លាយទៅជាសេដ្ឋីទឹកម្រេដែលមានបំផុតនៅលើពិភពលោក Rejuvenate ដើម្បីស្បែកស្អាតភ្លឺចែងចាំងឥតដែនកំណត់ Rejuvenate redefine a touch of beauty បុរសដែលបងប្អូនឃើញនៅក្នុងវីដេអូមួយនេះគាត់មានឈ្មោះថា David Tran គាត់កើតនៅក្នុងឆ្នាំ 1945 នៅក្នុងខេត្តត្រាវិញប្រទេសវៀតណាមហើយបច្ចុប្បន្នគាត់ជាមហាសេដ្ឋីទឹកម្ទេសដ៏មានប្រជាប្រិយភាពបំផុតនៅក្នុងសហរដ្ឋអាមេរិកហើយទឹកម្ទេសរបស់គាត់គឺជាទឹកម្ទេសដែលល្បីល្បាញបំផុតសូម្បីតែស្ថានីយ៍អវកាសរបស់ NASA ក៏មានប្រើប្រាស់ទឹកម្ទេសរបស់គាត់នៅលើស្ថានីយ៍អវកាសផងដែរនៅក្នុងសហរដ្ឋអាមេរិកក្នុងចំណោមផ្ទះ10យ៉ាងហោចណាស់មានអ្នកចំនួន1ដែលប្រើប្រាស់ផលិតផលទឹកម្ទេសស្រីរាជារបស់មហាសេដ្ឋីរូបនេះដែរនៅក្នុងឆ្នាំ 1978 David Tran មានអាយុ 33 ឆ្នាំគាត់បានចាក់ចេញពីប្រទេសវៀតណាមជាមួយនឹងមាសចំនួន 2 គីឡូពេលនោះគាត់បានច្នៃដុំមាស 2 គីឡូរបស់គាត់ញាត់ចូលទៅក្នុងកំពង់សម្រាប់គោហើយលាក់ចូលទៅក្នុងខ្លួនរបស់គាត់ដើម្បីចាក់ចេញពីប្រទេសវៀតណាមគាត់បានធ្វើដំណើរទៅដល់ទីក្រុងហុងកុងនិងស្នាក់នៅទីនោះចំនួន 6 ខែទម្រាំមានឱកាសចាក់ចេញទៅកាន់ទីក្រុង Boston របស់សហរដ្ឋអាមេរិកកំឡុងខែកុម្ភៈឆ្នាំ 1980 David Tran បានធ្វើដំណើរមកដល់រដ្ឋ Los Angeles ហើយគាត់បានលក់មាសមួយចំនួនរបស់គាត់ដើម្បីយកទៅជាដើមទុននៅក្នុងការចាប់ផ្ដើមធ្វើអាជីវកម្មផលិតទឹកម្ទេសនៅក្នុងសហរដ្ឋអាមេរិកគាត់បានដាក់ឈ្មោះក្រុមហ៊ុនរបស់គាត់ថា Hui Fong Food គឺជាឈ្មោះដែលលោកយកតាមកប៉ាល់ដំបូងដែលលោកបានជិះចាក់ចេញពីប្រទេសវៀតណាមមកកាន់សហរដ្ឋអាមេរិកដែលនេះគឺជាដំណើររឿងនៃការផ្លាស់ប្ដូរដ៏ធំមួយដែលនាំឲ្យលោកអាចបង្កើត brand ស៊ីរាឆាដ៏ល្បីល្បាញនៅក្នុងសហរដ្ឋអាមេរិកនាពេលបច្ចុប្បន្ននៅក្នុងឆ្នាំ 1988 អាជីវករឬក៏អ្នករកស៊ីដែលជាជនភៀសខ្លួននឹងគឺពុំសូវមានការទទួលស្គាល់ច្រើនឡើយពីសហរដ្ឋអាមេរិកពេលនោះ David Tran បានព្យាយាមបញ្ចេញផលិតផលរបស់ខ្លួនចូលទៅក្នុងទីផ្សារជាច្រើនលើកច្រើនសារប៉ុន្តែយ៉ាងណាក៏មិនសូវមានអ្នកទទួលស្គាល់ច្រើនដែរគាត់បានបញ្ចេញនៅផលិតផលមួយដែលមានតម្លៃសមរម្យមែនទែននៅក្នុងសហរដ្ឋអាមេរិកដែលគាត់បានបញ្ជ្រាបផលិតផលរបស់គាត់ចូលទៅក្នុងសង្វាក់ផលិតកម្មដែលគេប្រើប្រាស់សេវាកម្មរៀងរាល់ថ្ងៃទីនោះគឺ China Town ហើយវាក៏ជាកន្លែងទី1ដែលធ្វើឲ្យលោកអាចផ្សព្វផ្សាយផលិតផលទឹកម្ទេសរបស់លោកបានកាន់តែទូលំទូលាយងាយក្នុងសហរដ្ឋអាមេរិកបច្ចុប្បន្ននេះទឹកម្ទេសស្រីរាជាសញ្ញារូបមន្តរបស់មហាសេដ្ឋីរូបនេះកំពុងតែកើបលុយយ៉ាងក្រាស់ក្រែលនៅក្នុងសហរដ្ឋអាមេរិកយោងតាមរបាយការណ៍លោកក្នុងឆ្នាំ 2020 កន្លងទៅក្រុមហ៊ុនមួយនេះអាចរកចំណូលបាន $131 លានសហរដ្ឋអាមេរិកនៅក្នុងមួយឆ្នាំហើយបច្ចុប្បន្ននេះយីហោ Hui Fong Food គឺមានតម្លៃប្រមាណជា$1,000 លានសហរដ្ឋអាមេរិកបងប្អូនអ្នកខ្លះដែលកំពុងតែប្រើប្រាស់ផលិតផលរបស់ Hui Fong Food នៅក្នុងប្រទេសកម្ពុជាហើយបច្ចុប្បន្នបងប្អូនកំពុងតែប្រើប្រាស់ទឹកម្ទេសតើបងប្អូនកំពុងតែប្រើប្រាស់ទឹកម្ទេសម៉ាកអ្វីដែរក្នុងវីដេអូនេះចង់បង្រៀនអ្នកថាទៅទីណាក៏ដោយបើសិនជាយើងមានសមត្ថភាពបើសិនជាយើងខ្លាំងនោះទេមានអ្នកណាម្នាក់មកជួយយើងហើយនៅទីណាក៏ដោយឱកាសតែងតែមានជានិច្ចសម្រាប់អ្នកដែលតស៊ូពុះពៀនិងព្យាយាមវិលវាឲ្យអស់ពីលទ្ធពីពណ៌មុខរបរឆ្នាំ 2023 រដូវកាលទី2ក្រោមប្រធានបទមុខរបរខ្ញុំអនាគតប្រទេសខ្ញុំវិលមកវិញជាមួយនឹងការតាំងបង្ហាញផលិតផលនិងសេវាកម្មថ្មីៗដ៏ធំប្រចាំឆ្នាំ 2023 វេទិកាជជែកដេញដោលនិងចែករំលែកគំនិតថ្មីៗសម្រាប់ការរកស៊ីទៅកាន់ឆ្នាំ 2024 សិក្ខាសាលាធុរកិច្ចដែលប្រជុំទៅដោយអ្នកជំនាញក្នុងស្រុកនិងក្រៅស្រុកចែកសៀវភៅគំនិតលក់ចំនួន 3,000 ក្បាលដោយឥតគិតថ្លៃស្តង់អាហារស្តង់អាជីវកម្មជាង 200 ក្រុមហ៊ុននឹងជួបជុំគ្នានៅថ្ងៃទី1 ទី2 និងទី3 ខែធ្នូឆ្នាំ 2023 ជួបគ្នា3ថ្ងៃពេញនៅ Factory ភ្នំពេញ Condo Urban Village រាជធានីភ្នំពេញ